ខ្ញុំសូមគោរពសម្តេចប្រធានរដ្ឋសភាសូមគោរពអាយដាមប្រធានអនុប្រធានទី1និងលោកជំទាវអនុប្រធានទី2សូមគោរពអង្គសភាទាំងមូលសូមគោរពអាយដាមតំណាងនៃរាជរដ្ឋាភិបាលនិងសហការីទាំងអស់ចា៎ខ្ញុំលើកឡើងមកនេះនៅជំពូកទី1នៃច្បាប់ហិរញ្ញវត្ថុឆ្នាំ2013អ្វីដែលយើងបានឃើញបានអានបានស្ដាប់ហើយរបាយការណ៍សេចក្តីថ្លែងការណ៍នៃរាជរដ្ឋាភិបាលស្ដីអំពីច្បាប់ថវិកាជាតិឆ្នាំ2013នេះក៏ដូចជារបាយការណ៍នៃគណៈកម្មការសភាដែលអាយដាមឈៀមជាតិបានធ្វើការអធិប្បាយមកហើយនេះយើងគ្រប់គ្រងយើងយល់ហើយយើងបានពិចារណាក្នុងនាមយើងជាអ្នកតំណាងរាជផងហើយក្នុងនាមយើងជាខ្មែរទាំងអស់គ្នានៅក្នុងការទទួលខុសត្រូវរួមជាមួយគ្នានៅអ្វីដែលជាជីវិតរបស់ប្រជាពលរដ្ឋយើងលើពីទៀតទៅនេះទៀតយើងក៏យល់ព្រមដែរទទួលស្គាល់នៅយុទ្ធសាស្ត្រដើម្បីកាត់បន្ថយភាពក្រីក្រយុទ្ធសាស្ត្រចា៎នៅក្នុងការបង្កើនឲ្យមានប្រសិទ្ធភាពគុណភាពនៃសេវាសាធារណៈព្រមទាំងសូមថវិកាដែលបានឡើងកើនចា៎នៅក្នុងវិស័យចំពោះខ្ញុំមានការចាប់អារម្មណ៍ទៅលើវិស័យសង្គមដែលនៅក្នុងនោះជាអាចមានវិស័យសុខភាពនិងវិស័យអប់រំយើងឃើញថាដូចជាអាយដាមឈៀមយាបលោកបានលើកមកហើយការគ្រប់គ្រងប្រជាពលរដ្ឋ14លាននាក់នេះមិនមែនជាការងាយស្រួលទេយើងយល់ចឹងហើយបានជាយើងទោះបីជាយើងបាក់យើងនៅក្នុងយើងថាអាយដាមចិត្តតែមានប្រសាសន៍ថាយើងខ្ញុំអត់មាននៅក្នុងជួររដ្ឋាភិបាលក៏ប៉ុន្តែយើងខ្ញុំជាតំណាងនៃរាជដែលបានបោះឆ្នោតឲ្យយើងខ្ញុំដែរក៏មានការទទួលខុសត្រូវរួមជាមួយគ្នាខ្ញុំចង់លើកមកនិយាយអំពីគុណភាពជោគនៃវិស័យសុខាភិបាលនៅកន្លែងនេះយើងត្រូវតែមើលដែរនៅស្ថានភាពនៅវិស័យសុខាភិបាលសប្តាហ៍ថ្ងៃនេះហើយយើងនិយាយនេះយើងមិនមែននិយាយឬមួយក៏របាយការណ៍ដែលមកពីអន្តរជាតិណាទេយើងនិយាយដោយក្នុងនាមយើងជាអ្នកតំណាងរាស្ត្រយើងចុះទៅស្ដាប់យើងចុះទៅមើលដល់មន្ទីរពេទ្យយើងមិនមែនត្រឹមតែអានសារព័ត៌មានទេចាគឺយើងទៅមើលឲ្យជាក់ស្ដែងក្នុងតួនាទីយើងជាអ្នកតំណាងរាស្ត្រហើយយើងបំពេញតួនាទីជាអ្នកតំណាងរាស្ត្រដែលត្រូវតែបំពេញដោយមានការយកចិត្តទុកដាក់ចំពោះខ្ញុំវិញខ្ញុំយើងជាស្ត្រីយើងស្ដាប់ហើយសំខាន់ណាស់នៅក្នុងវិស័យសុខភាពនេះអំពីអ្វីដែលជាសុខភាពរបស់ស្ត្រីចាជាសុខជីវិតរស់នៅរបស់ស្ត្រីនៅក្នុងការមានគួរពេលឆ្លងទន្លេក្រោយពីការឆ្លងទន្លេទាំងអស់នេះយើងឃើញថាអ្វីដែលជាការនៅខ្វះខាតច្រើនណាស់ដោយសារភាពក្រីក្រនឹងឯងហើយអាយដាមតំណាងរាជរដ្ឋាភិបាលបាននិយាយថាកុំចង់ឡើងទៅឋានសួគ៌ចាលឿនពេកចំពោះយើងខ្ញុំយើងខ្ញុំយល់ឃើញថាឋានសួគ៌នៅឯណាចំពោះយើងខ្ញុំវិញយើងខ្ញុំថាឋានសួគ៌ត្រូវបានពេលនេះហើយនៅឯគុណភាពនៃការអប់រំគុណភាពនៃសុខាភិបាលអាយដាមយើងខ្ញុំទាំងអស់គ្នាមិនចង់ឲ្យមកឆ្លើយឆ្លងគ្នាទេប៉ុន្តែបើសិនជាយើងចង់គិតឲ្យពិតប្រាកដនៅក្នុងវិស័យសុខភាពគឺយើងត្រូវតែទទួលស្គាល់នៅអ្វីដែលជាគុណភាពនៃវិស័យសុខភាពនេះហើយគុណភាពនេះវាមានកត្តាច្រើនណាស់ដែលហើយបើយើងនិយាយអំពីការអភិវឌ្ឍជំហានគិង្គក់អាហ្នឹងយើងអូបន្លាយនៃគុណភាពតាមជំហានគិង្គក់ហើយចាហើយបើសិនជាយើងអូបន្លាយនៅ
ជំហានគង្គក់សម្រាប់ប្រជាពលរដ្ឋដែលនៅក្រោមបន្ទាប់ភាពប្រក្រីក្រដែលមាន 23% តាមរដ្ឋាភិបាលដែលដាក់មកនេះចាហើយ 23% នៃ14លានអ្នកប៉ុន្មានសូមជឿគិតជឿនិយាយអំពីជីវិតប្រជាពលរដ្ឋយើងរាប់លានអ្នកមានន័យថាក្រោមបន្ទាប់ភាពក្រីក្រមួយថ្ងៃគាត់រកប្រជាពលរដ្ឋនោះជាពិសេសស្ត្រីរបស់យើងដែលជាកម្មកកម្មការនីដែលរហូតទៅដល់ជាអ្នកលក់ស្រាវិយាហើយជារហូតទៅដល់លក់ហេតុរបស់ខ្លួនទៀតនោះដែលយើងតែងតែគិតអំពីជីវិតរបស់ស្ត្រីនោះចាហើយបើសិនជាយើងនិយាយអំពីគុណភាពនៃសេវាអប់រំសម្រាប់អ្នកដែលក្រីក្រមិនមែនក្រោមបន្ទាប់ភាពក្រីក្រទេចុះក្រីក្រលើសពីក្រីក្រតែបន្តិចទេគុណភាពនៃការអប់រំឲ្យគ្នាទៅរកឯណាការយកសេវាលើលើនៅក្នុងវិស័យសុខភាពតើគ្នាទៅឆក់ឯណាកើតអញ្ចឹងហើយបានជាតួលេខបានឃើញហើយគឺ 70% នៃប្រជាពលរដ្ឋយើងគឺគាត់ទៅស្វែងគាត់លក់ជាលក់ស្រែលក់ចំការលក់ដីលក់ធ្លីរហូតទៅដល់មានការលក់កូនចៅលក់ខ្លួនដើម្បីការពារអីអំបីសុខភាពនឹងឯងចាសុខភាពនៃស្ត្រីយើងដឹងថាណាស់ចំពោះស្ត្រីដែលគ្នាត្រូវការថវិកាមួយថ្ងៃមួយថ្ងៃដើម្បីចិញ្ចឹមជីវិតកូនជីវិតគ្រួសារទាំងមូលហើយសុខភាពមិនបបោទៀតហើយទៅពេទ្យយើងដឹងហើយគឺទៅពេទ្យនោះមិនមែនជាទៅខ្ញុំមិនថាអត់មានការកែប្រែនៅក្នុងសេវាសុខភាពទេមានយើងខ្ញុំដឹងដែរមានការកម្មវិធីសមធម៌សម្រាប់ទៅពេទ្យដោយអត់យល់លុយមានមិនមែនអត់ទេតែសម្រាប់តែមួយភាគតូចហើយទោះបីជាថាមិនយល់លុយក៏ដោយប៉ុន្តែបើលើសពីការនេះឧទាហរណ៍ត្រូវព្យួរសេរ៉ូមព្យួរដាក់ឈាមចាត្រូវវះកាត់តើលុយពីណាមកជាលុយនៃការលក់ដីធ្លីរបស់ប្រជាពលរដ្ឋយើងនេះគឺជាការពិតចាអញ្ចឹងហើយបើសិនជាយើងមើលតួលេខទៅទៀតបើសិនជាតួលេខនេះខុសប្រាប់ថាខុសទៅចាយើងខ្ញុំមិនមែនមកនិយាយដើម្បីរោគបាញ់បញ្ជួយទេយកការពិតមកនិយាយជានិយាយមើលថាតួលេខនៅក្នុងអត្រាកុមារដែលស្លាប់ចាពេលទៅតែកើតហើយក្រោមអាយុ5ឆ្នាំនោះគឺអត្រាកុមារយើងដែលស្លាប់នោះគឺខ្ពស់ជាងគេនៅក្នុងតំបន់ចាបើសិនជាយើងថាចាំកុំលឿនពេកចុះបើកើតទៅហើយចាំដល់ណាបើសិនជាទៅពេទ្យអត់មានអ្វីដែលបើពេទ្យនោះអត់មានគុណភាពហើយយើងមើលថ្មីថ្មីនេះសប្តាហ៍ចន្លងមកនេះកុមារណាដែលស្លាប់នៅបន្ទាយមានជ័យដោយសាររឿងឪពុកចិត្តនោះខ្ញុំដឹងថាមានចាត់វិធានការហើយទោះបីជាចាត់វិធានការក៏ដោយគឺបង្ហាញឲ្យឃើញថាបើសិនជាកុមារនោះជាកុមារក្រីក្រនៅជនបទតែគ្នាមានឱកាសទេមានយុត្តិធម៌ទេស្លាប់ដោយឃើញថាគ្នាចិត្តស្លាប់ទៅហើយនៅតែមិនព្រមយកថ្នាំឲ្យគ្នាចុះបើថាអត់មានថ្នាំហេតុអីបានជាអត់មានថ្នាំអញ្ចឹងហើយបើនិយាយថាបើសិនជាយើងចាំតាមជំហានគិង្គក់នោះវាផលិតផលវាមានប៉ុណ្្នឹងហើយយើងអាចថានេះគឺជាករណីតែមួយទេទោះបីជាករណីតែមួយក៏ដោយវាជាការអស្ចារ្យពេកហើយនៅបន្ទាយមានជ័យនឹងមានករណីដែលស្ត្រីទៅឆ្លងទន្លេអត់មានលុយ100,000ស្ត្រីនោះស្លាប់លោកពូកសិករគាត់ថាចាំមកផ្លេតគាត់ទៅលក់ដីឲ្យដើម្បីឲ្យប្រពន្ធគាត់បានឆ្លងទន្លេជួយវះផងអត់មានដកលឿនស្លាប់នេះជាសម្រែករបស់អ្នកណាជាសម្រែករបស់ស្ត្រីយើងជាសម្រែករបស់ប្រជាពលរដ្ឋយើងខ្ញុំនិយាយនេះខ្ញុំទទួលស្គាល់ថារដ្ឋាភិបាលបានធ្វើហើយក៏ប៉ុន្តែយើងត្រូវតែសូមឲ្យមានបញ្ជាក់ទៀតអ្វីដែលយើងចង់និយាយនេះយើងចង់និយាយនៅក្នុងការ
ហើយរក្សាថវិកាជាតិឲ្យមានប្រសិទ្ធភាពអៃដាមបានលើកមកឲ្យខ្ញុំមិនលើកមកទៀតទេក៏ប៉ុន្តែគណៈបកសំរងស៊ីនៅគណៈបកសិទ្ធិមនុស្សមានគំនិតមួយដែរនៃក្នុងការធ្វើម៉េចថែរក្សាឲ្យមានថវិកាជាតិនោះឲ្យប្រើឲ្យមានប្រសិទ្ធភាពហើយនឹងប្រមូលប៉ុន្តែតែយើងឃើញច្បាស់ណាស់ចាធ្វើទ្រឹស្ដីទេទូរលេខយ៉ាងម៉េចក៏ដោយបើសិនជាប្រជាពលរដ្ឋគាត់រងគ្រោះគាត់រងគ្រោះនៅការខ្វះខាតគឺធំគឺការថែរក្សាថវិកាជាតិតាមរយៈប្រមូលពន្ធដារតាមរយៈបំបាក់កាត់បន្ថយឲ្យលឿននៅអត្រានៃការពុករលួយនេះគឺប្រជាពលរដ្ឋយើងលោកច្បាស់ណាស់លោកជ្រាបណាស់ដូច្នេះនៅចំណុចនេះដែលខ្ញុំលើកឡើងនេះគឺលើកឡើងដើម្បីឲ្យឃើញថាអត្ថភាពដែលដាក់ជូនរដ្ឋាភិបាលយុថាវិស័យសុខភាពវិស័យអប់រំជាវិស័យសង្គមដែលជាវិស័យអត្ថភាពយើងទទួលស្គាល់ដូចគ្នាគ្រាន់តែនៅគណៈបកសំរងស៊ីនៅគណៈបកសិទ្ធិមនុស្សដែលយើងបានធ្វើសំណើដើម្បីធ្វើវិសោធនកម្មនៃច្បាប់នេះនៅក្នុងរបៀបយកលុយមកហើយប្រើរបៀបណាហើយទៅយកយ៉ាងម៉េចឲ្យបានច្រើនជាងនឹងឲ្យមានប្រសិទ្ធភាពជាងនឹងនៅក្នុងការធានាគុណភាពជីវិតរស់នៅរបស់ប្រជាពលរដ្ឋហើយខ្ញុំនិយាយនេះលើកតែវិស័យសុខាភិបាលទេគុណភាពនៃការរស់នៅគឺរស់ដោយភាពថ្លៃថ្នូរសេវាសាធារណៈដូចជាសេវាសុខភាពសេវាអប់រំជាសេវាសាធារណៈដែលជាកាតព្វកិច្ចរបស់រដ្ឋាភិបាលនៅក្នុងការផ្តល់សេវានោះជាសេវាដែលឥតគិតថ្លៃចា៎មួយចប់បើសិនជាយើងមើលនៅប្រទេសជិតខាងគេធ្វើបានហើយបើសិនជាយើងនៅតំបន់អាស៊ាននៅអាស៊ីដូចគ្នាដែរយើងចង់ប្រៀបធៀបនឹងដំណើររបស់យើងហើយនៅដំណើររបស់សមាជិកនៅអាស៊ានដទៃទៀតខ្ញុំយើងឃើញថាយើងប្រជាពលរដ្ឋយើងលោកមិនមែនទៅសុំឲ្យឡើងឋានសួគ៌ទេចា៎ហើយលើបើសិនជាឯកឧត្តមថាពួកយើងខ្ញុំចង់ឡើងឋានសួគ៌ឯកឧត្តមនៅឋានសួគ៌ឬឈួតសួគ៌ដែរឬឯកឧត្តមអត់នៅឋានសួគ៌នៅជីវិតរស់នៅរបស់ឯកឧត្តមសប្តាហ៍ថ្ងៃចា៎ហើយនិយាយគ្នាឲ្យច្បាស់នោះហើយយើងនិយាយមួយទៀតគឺថាការដែលយើងសុំឲ្យមានការគុណភាពនៃការរស់នៃមន្ត្រីរាជការរបស់យើងដើម្បីគណត់ប្រផលិតសេវាមួយឲ្យមានគុណភាពណែលុត្រាតែមន្ត្រីរាជការរបស់យើងលើនេះយើងនិយាយអំពីមន្ត្រីរាជការដែលនៅក្រសួងសុខាភិបាលមន្ទីរពេទ្យគឺមួយខែគាត់ត្រូវតែរស់ហើយយើងគិតថារស់ក្នុងមួយខែ1,000,000រៀលយើងចំពោះយើងខ្ញុំបានដាក់របៀបថាតើធ្វើយ៉ាងម៉េចបានមួយលានរៀលយើងជូនហើយចាយើងជជែកគ្នាបានតាហើយយើងយល់ឃើញថាសេវាសុខភាពជាសេវាសាធារណៈដែលត្រូវតែផ្ដល់ជូនប្រជាពលរដ្ឋយើងដោយឥតគិតថ្លៃជាពិសេសសេវាប្រជាពលរដ្ឋដែលជួបប្រទះនឹងភាពក្រីក្រប្រចាំថ្ងៃរហូតទៅបើសិនជាយើងមើលអត្រានៃកុមារយើងដែលក្រិនចាក្រិនមានន័យថាហូបមិនគ្រប់គ្រាន់ប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំចាក្រិនមានន័យថាការហូបនោះមិនមែនជាការហូបដែលមានជាម្ហូបអាហារដែលមានគុណភាពទេហើយអត្រាទាំងអស់នេះយើងមានទាំងអស់ចាមិនមែនមិនបាច់យកមកវិភាគឆ្ងាយទេគ្រាន់តែនៅក្នុងពេលយើងលើកថាវិការរបស់ជាតិនេះយើងខ្ញុំយល់ឃើញថាការសំណើរបស់យើងខ្ញុំដើម្បីឲ្យមានការប្រសើរឡើងនៅក្នុងថាវិការជាតិគឺជាការសំណើមួយក្នុងនាមយើងជាគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សនៅក្នុងការរួមចំណែកការទទួលខុសត្រូវហើយការលើកកម្ពស់ជីវភាពរស់នៅនិងគុណភាពរស់នៅនៃប្រជាពលរដ្ឋយើងជាពិសេសស្ត្រីនិងកុមាររបស់យើងចាសសូមអរគុណ។